ាននៅសាលារៀនឬសំឡេងចិត្តបន្លែថ្ងៃសម្រាប់មីឈីងហွာឆ្លៀតពេលមករៀនធ្វើម្ហូបដើម្បីប្រឡងយកថ្មីដែរនៅពេលឆាប់ៗនេះគិតថាមិនដល់សោះគាត់មានឪពុកជាចុងភៅតែមុនគាត់មិនដែលចូលចង្ក្រានសោះមានខ្លះដែរពីព្រោះមើលពីតូចរហូតដល់ធំបើថាមិនមានគឺការកុហកតែបើដំបងឧស្សាហ៍ប្រឆាំងនឹងគាត់ថាមិនទៅក្រោយមកនៅតែទៅឆ្នាំនោះឪពុកទៅរកស៊ីនៅចិនដីគោស្គាល់ម្ដាយអ្នកទាំងពីររៀបការហើយបានបង្កើតគាត់មកមីជីងហွာពីតូចរស់នៅក្រុងឡានជីងរហូតដល់ចូលរៀនទើបមកតៃវ៉ាន់ចំពោះម្ដាយគាត់គាត់ចាំបានច្បាស់ណាស់សួរគាត់ថាពេលមកតៃវ៉ាន់លំបាកទេគាត់ក្រវីក្បាលបានម្ដាយនៅជាមួយឥតមានអារម្មណ៍ថាបរិស្ថានប្លែកឬផ្លាស់ប្ដូរនោះទេតាំងពីតូចមកម្ដាយនឹងកូនស្និទ្ធស្នាលនឹងគ្នារហូតដល់រៀនថ្នាក់ទី5ពួកគេលែងលះគ្នាម្ដាយក៏ចាក់ចេញទៅខ្ញុំមិនសូវច្បាស់ថាទឹកចិត្តគាត់យ៉ាងម៉េចតែក្រោយមកទើបដឹងថាពួកគាត់លែងលះគ្នាហើយបន្ទាប់មកម្ដាយខ្ញុំមិនសូវដែរមកវិញសោះជួនកាលមួយឆ្នាំមកម្ដងពីរដងចំពោះកូនបោះសំដីថាមិនទទួលទ្រព្យសម្បត្តិនេះអាយុ15ឆ្នាំខ្លួនបាយជាចង់រៀនខាងអាហារក្រោយមកចិត្តចង់ធ្វើម្ហូបបារាំងសពថ្ងៃនៅក្បែរគាត់លួចរៀនចិត្តរបស់កូនកែប្រែមីគួឈីងមើលឃើញទាំងអស់គាត់មានគំនិតខ្ញុំក៏សប្បាយចិត្តតែលោកប៉ាមិនដែលនិយាយល្អតែគាត់ប្រាប់ថាទៅចុះប៉ុន្តែបើមានចិត្តរឹងរូសនិងក្តីជ្រើសរើសត្រូវតស៊ូទៅមុខទៀតកុំធ្វើពាក់កណ្ដាលចោលធ្វើម្ហូបអ្វីក៏ហត់នឿយដែរខ្ញុំជូនតែអ្នកប៉ុណ្ណេះទេគ្រួសារនេះសុទ្ធតែជាបរិយាដែលមានមុខមាត់ស្មោះត្រង់ការប៉ះទង្គិចឬតូចចិត្តគឺបំបាំងនៅក្នុងចិត្តទាំងអស់ដូចជាមីប៉ាប៉ាពេលធ្វើម្ហូបឬតែសម្លេងខ្ទះឆាតែគាត់ឆាចេញដោយមានរសជាតិជូរចត់ផ្អែមនិងហឹរ